គេមើលឃើញសារនយោបាយធ្ងន់ធ្ងរវាយប្រហារលក្ខណៈជាបុគ្គលវាលែងទៅជាលក្ខណៈបំបីជាតិដើម្បីអីវាទៅជារឿងបុគ្គលដើម្បីតបាវាយឯងឡើងញាក់សាច់បាទវាយឡើងហើយរហូតដល់ដាក់រូបគាត់មួយភរិយាប៊ុនរ៉ានីអីហ្នឹងដុតបាទដុតជាភ្លើងហ្មងបានថាឲ្យអោចដាក់បណ្ដាសាតែឲ្យស្លាប់ចុះនៅរੂអីទៀតគឺថាជូចត់ណាស់ហើយទៅវៃសំរងស៊ីមិនងាយវាយហ៊ុនសែនជូចត់ម៉េះបងប្អូនខ្ញុំប្រមើមើលឃើញនេះគឺជាការចាញ់បោកហ៊ុនសែនធ្ងន់ធ្ងរពេកបានគាត់ឈឺចាប់ដល់កម្រិតហ្នឹងគឺតាមដែលព័ត៌មានខ្ញុំដឹងគឺមានការចាក់ទងយ៉ាងស៊ីជម្រៅរវាងភិក្ខីលោកអេងចៃអៀងភិក្ខីលោកគណៈបកសំរងស៊ីហ្នឹងជាមួយនឹង CPP CPP គេបោកគេរុញឲ្យពួកអេងចៃអៀងពួកមេដឹកនាំទាំងប្រមាណហ្នឹងថាបើសិនទៅបង្កើតគណៈបកភ្លើងទៀនបើចេញទៅបង្កើតគណៈបកភ្លើងទៀនគេនឹងបើកសិទ្ធិថ្ងៃក្រោយគេនឹងបើកសិទ្ធិឲ្យពួកគេនឹងបានត្រឡប់ទៅស្រុកខ្មែរវិញទាំងលោកសំរងស៊ីទាំងលោកអេងឆៃអៀងទាំងមូសុខួរទាំងស្អីស្អីទាំងប្រមាណហ្នឹងអញ្ចឹងពួកនឹងឃើញថាបើនៅសង្គមជាតិអត់អាចចូលស្រុកបានទេហើយពីពួកជាប់បណ្ដឹងតុលាការហើយបណ្ដឹងតុលាការយើងដឹងស្រាប់ហើយមានបណ្ដឹងខ្លះអយុត្តិធម៌ដែលយើងត្រូវតែតស៊ូការពារលោកកឹមសំរងស៊ីក៏ប៉ុន្តែមានបណ្ដឹងខ្លះវាយុត្តិធម៌ហ្មងគឺដោយសារលោកសំរងស៊ីមានចេតនាបំពានច្បាប់មានចេតនាបំពានរដ្ឋធម្មនុញ្ញអាហ្នឹងការពារម្បានឯសំបីមហាប្រទេសទាំងឡាយណាគេផ្ដាច់តំណែងតំណងគេលែងហ៊ានទទួលស្គាល់លោកសំរងស៊ីក៏ដោយសារតែគេឃើញថាគាត់មានក៏មានកំហុសផ្លូវច្បាប់ធ្ងន់ធ្ងរសំបីប្រទេសថៃប្រទេសអីដែលលោកសំរងស៊ីទុំថ្មីថ្មីនេះនៅសានហូសេគាត់ទៅគាត់និយាយមកឥឡូវថៃលែងឲ្យគាត់ជាន់ដីហើយឯណាប្រទេសម៉ាឡេស៊ីប្រហែលជាមិនតមិនដឹងច្បាស់ថាឲ្យជាន់ដីមិនឲ្យមានឯគាត់និយាយដល់ខ្លួនឯងគាត់ដឹងថាគាត់មានកំហុសធ្ងន់អញ្ចឹងពួកគេតែនេះតាមសន្តានរបស់ខ្ញុំឯងក៏បន្តមិនតមានផុតតាអីច្បាស់លាស់ហើយក៏មិនតមានហៅថានេះបន្តខ្ញុំបានលឺព័ត៌មានខ្លះពីនឹងមកគឺអាចជាការចាញ់បោកយ៉ាងធ្ងន់ធ្ងរហ្នឹងណា